ក្រមវិសាខាក្រមអង្គរៈក្រមមហាផ្ទៃនិងនគរបាលរាជធានីភ្នំពេញបានកក់កៅអីវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ក្នុងការប្រកួតបាល់ទះដេជូលីកបើទោះបីវគ្គជម្រុះជុំទី2នៃព្រឹត្តិការណ៍បាល់ទះដេជូលីករដូវកាលឆ្នាំ2023-2024នៅសល់មួយប្រកួតទៀតក៏ដោយក៏ប៉ុន្តែក្រុមខ្លាំងៗចំនួន4ក្រុមបានកក់កៅអីវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់មុនបាត់ទៅហើយដោយផ្អែកលើពិន្ទុដាច់ឆ្ងាយនៅក្រុមលេខ4និងក្រុមលេខ5ក្រុមកក់កៅអីវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់រួមមានក្រុមសមាគមបាល់ទះវិសាខាក្លឹបបញ្ជាការដ្ឋានអង្គរៈសមាគមកីឡាបាល់ទះក្រសួងមហាផ្ទៃនិងស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចំពោះតារាងចំណាត់ថ្នាក់នៅជុំទី2ក្រោយបញ្ចប់ការប្រកួតថ្ងៃទី4ខែកុម្ភៈឆ្នាំ2024រួមមានក្រុមវិសាខាឈរនៅចំណាត់ថ្នាក់លេខ1មាន33ពិន្ទុក្រុមបញ្ជាការដ្ឋានអង្គរៈឈរចំណាត់ថ្នាក់លេខ2មាន26ពិន្ទុក្រុមសមាគមកីឡាបាល់ទះក្រសួងមហាផ្ទៃឈរលេខ3មាន21ពិន្ទុនិងក្រុមស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញឈរលេខ4មាន17ពិន្ទុសម្រាប់រូបមន្តនៃការប្រកួតក្នុងព្រឹត្តិការណ៍កីឡាបាល់ទះដេជូលីកគឺក្រុមលេខ1ប៉ះជាមួយនឹងក្រុមលេខ4ក្រុមលេខ2ប៉ះជាមួយនឹងក្រុមលេខ3នៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ចំណែកកម្មវិធីប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ដេជូលីកមានដូចជានៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2024សមាគមបាល់ទះវិសាខាប៉ះស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនឹងថ្ងៃទី17ខែកុម្ភៈក្លឹបបញ្ជាការដ្ឋានអង្គរៈប៉ះសមាគមបាល់ទះក្រសួងមហាផ្ទៃហើយនៅវគ្គផ្ដាច់ព្រាត់គឺធ្វើឡើងនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2024ដើម្បីស្វែងរកម្ចាស់ជើងឯកក្នុងការប្រកួតព្រឹត្តិការណ៍កីឡាបាល់ទះដេជូលីកឆ្នាំ2024ក្រុមអង្គរ Tiger គឺជាក្រុមដែលរបូតគ្រាប់បាល់ច្រើនជាងគេមានរហូតទៅដល់60គ្រាប់នៅ CPL នៅក្នុងសប្តាហ៍ទី20ក្លឹបបាល់ទាត់អង្គរ Tiger គឺជាក្រុមតែមួយគត់នៅលីកកំពូលកម្ពុជា Cambodian Premier League រដូវកាលឆ្នាំ2023-24ដែលរបូតគ្រាប់បាល់ច្រើនជាងគេរហូតទៅដល់60គ្រាប់ខណៈរកគ្រាប់បាល់បានត្រឹមតែ29គ្រាប់ប៉ុណ្ណោះគិតត្រឹមការប្រកួតវគ្គជម្រុះជុំទី3សប្តាហ៍ទី20គ្រាប់បាល់របស់ក្រុមទាំង10ដែលរកបានក្នុងការប្រកួតនៅលីកកម្ពុជាត្រឹមសប្តាហ៍ទី20មានដូចជាក្រុមព្រះខ័នរាជស្វាយរៀងរកបាន49គ្រាប់របូត21គ្រាប់ក្រុមភ្នំពេញ Ground រកបាន45គ្រាប់របូត22គ្រាប់ក្រុមវិសាខារកបាន43គ្រាប់របូត27គ្រាប់ក្រុមបង្កេតរកបាន48គ្រាប់របូត35គ្រាប់ក្រុម ISI ដង្កោសែនជ័យរកបាន28គ្រាប់របូត37គ្រាប់ក្រុមកងយុទ្ធពលខេមរៈភូមិន្ទរកបាន29គ្រាប់របូត29គ្រាប់ក្រុមព្រៃវែងរកបាន36គ្រាប់របូត42គ្រាប់ក្រុម Nagawel រកបាន29គ្រាប់របូត38គ្រាប់ក្រុមគិរីវងសុកសែនជ័យរកបាន21គ្រាប់របូត46គ្រាប់និងក្រុមអង្គរ Tiger រកបាន29គ្រាប់របូត60គ្រាប់យ៉ាងណាមិញគិតត្រឹមសប្តាហ៍ទី20នេះនៃការប្រកួតបាល់ទាត់ពានរង្វាន់លីកកំពូលកម្ពុជាឆ្នាំ2023-24
ក្រុមអង្គរ Tiger ឈរនៅចំណាត់ថ្នាក់លេខ9ដោយឆ្លងកាត់20ប្រកួតឈ្នះ4ស្មើ2និងចាញ់14ប្រកួតមាន14ពិន្ទុខណៈក្រុមព្រះខ័នរាជស្វាយរៀងឈរនៅចំណាត់ថ្នាក់លេខ1បណ្ដោះអាសន្នឈ្នះ16ស្មើ2ចាញ់2មាន50ពិន្ទុពីខ្ញុំបាទលុនអេក TV5 Online News